ហើយសម្រាប់ព័ត៌មានបាទជាបន្តទៅទៀតនេះបាទគឺបរោះ2នាក់ជិះម៉ូតូលឿនទៅបុកជាមួយនឹងបរោះម្នាក់កំពុងបណ្ដាលម៉ូតូបណ្ដាលឲ្យរបួសធ្ងន់2នាក់និងស្រាលម្នាក់បរោះ3នាក់បាទរបួសធ្ងន់និងស្រាលខណៈតែបរោះ2នាក់បាទជិះម៉ូតូស្គប2មួយគ្រឿងជិះយ៉ាងលឿនហើយក៏បានរេចង្កូតទៅបុកនឹងបរោះម្នាក់ដែលកំពុងតែជិះម៉ូតូរបស់គាត់បាទសំតោដែលម៉ូតូរបស់គាត់អស់សាំងបណ្ដាលតាមចិញ្ចាមផ្លូវបុកគ្នាយ៉ាងពេញចំហឹងហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 12:50 នាទីយប់កាលពីថ្ងៃទី25ខែមករាឆ្នាំ2015ស្ថិតតាមបណ្ដោយផ្លូវលេខ47សង្កាត់ស្រះចោខណ្ឌដូនពេញត្រង់ចំណុចមុខសាលាសវណ្ណភូមិយោងតាមសម្ដីសាស្ត្រីដែលបានឃើញហេតុការណ៍បានដឹងថានៅមុនពេលកើតហេតុគេឃើញបុរស2នាក់ជិះម៉ូតូស្គប2មួយគ្រឿងប៉សលេខផ្កាឈូកបាក់ពាក់ស្លាកលេខភ្នំពេញ1 BQ0892ធ្វើដំណើរតាមបណ្ដោយផ្លូវ47ក្នុងទិសដៅពីត្បូងលើជើងក្នុងល្បឿនយ៉ាងលឿនខណៈមកដល់ចំណុចកើតហេតុក៏ជ្រុលបាទចង្កូតទៅបុកនឹងបរិសម្នាក់ដែលកំពុងតែបណ្ដើរម៉ូតូ Mazda Step មួយគ្រឿងពាក់ស្លាកលេខភ្នំពេញ1AC9293អស់សាំងហើយបណ្ដើរតាមចិញ្ចាមផ្លូវបុកក្នុងទិសដៅច្រាស់គ្នាពីចំហងបណ្ដាលឲ្យបរិស3នាក់រងរបួសបាទបរិស3នាក់បាទរងរបួសតែអ្នកជិះបាទម៉ូតូខាងលើរងរបួសធ្ងន់2នាក់បាទស្រាម្នាក់ត្រូវបានរថយន្តដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យក្រោយពេលកាត់ហេតុសមាជិកបាននាំយកម៉ូតូទាំង2គ្រឿងខាងលើទៅកាន់អធិការដ្ឋានចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីរងចាំការដោះស្រាយតាមនីតិវិធីច្បាប់នៅពេលក្រោយបាទនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បាទហើយក្នុងនោះដែរគឺបណ្ដាលឲ្យយុវជនបាទ2នាក់រងរបួសធ្ងន់និងម្នាក់ទៀតគឺរងរបួសស្រាលបាទហើយចឹងសម្រាប់ព័ត៌មាននេះបាទខ្ញុំសូមបញ្ចប់ទៅប៉ុណ្ណេះហើយជាបន្តបាទបាទហើយព័ត៌មាននៅចុងក្រោយណាលោកធីរ៉ាបាទបាទនៅខាងរាជធានីភ្នំពេញដែរជនសង្ស័យ